អានេះយើងបបៅក្រោយប្រហែលឆ្នាំណាដូចជា10ឆ្នាំអេ5 6ឆ្នាំហ្នឹងចឹងអាវាបែកមែកចូលគ្នាហ្មងអានេះដល់ពេលដែលយើងបបៅឃើញអត់គឺបែកមែកចូលគ្នាហើយអឺជាមានផ្លែពីរប្រភេទណាជប់នេះនេះនេះអករងហើយស្វាយអករងអានេះស្វាយផ្អែមស្វាយខៀវស្វើយទីទៅមើលផ្លែច្រើនណាស់នេះនេះខៀវស្វើយចឹងវាពីរមែកខុសចឹងទាំងអស់ស្វាយនេះមាន3មែកអានេះផ្សាំយូរហើយហើយល្បាក់10ឆ្នាំអីណាចឹងនេះក៏ល្បាក់ជិត10ឆ្នាំអីដែរអានេះយើងផ្សាំក្រោយប្រហែលជា5 6ឆ្នាំ7ឆ្នាំ8ឆ្នាំ អូយកដួល។